រឿងធ្ងន់ធ្ងរ2យ៉ាងដែលមនុស្សមួយចំនួនព្រួយបារម្ភបំផុតបើឆ្លងកូវីដបំលែងខ្លួនថ្មីពីប្រទេសឥណ្ឌានោះគឺរឿងផ្សិតខ្មៅនិងផ្សិតពណ៌សដែលធ្វើឲ្យពលរដ្ឋឥណ្ឌានៅពេលដែលព្យាបាលជាសះស្បើយខ្លះរហូតដល់ពិការភ្នែកស្ដាប់មិនឮរហូតដល់មានករណីបាត់បង់ជីវិតនៅពេលដែលផ្សិតខ្មៅផ្សិតសនេះមានវត្តមាននិងព្យាបាលមិនបានទាន់ពេលវេលានោះបងប្អូនជាទីគោរពរាប់អានប្រទេសឥណ្ឌាទោះបីជានៅពេលបច្ចុប្បន្នធូរស្រាលនៅក្នុងករណីឆ្លងរីករាលដាលនៃជំងឺកូវីដដែលនៅសល់មួយថ្ងៃជាង100,000អ្នកក៏ដោយប៉ុន្តែអ្វីដែលសំខាន់មានករណីសង្កត់ធ្ងន់មួយករណីទៀតគឺករណីបញ្ហាជំងឺផ្សិតខ្មៅនិងផ្សិតសដែលកើតមានឡើងនៅលើភ្នែកនៅក្នុងមាត់ក៏ដូចជាក្នុងត្រចៀកជាដើមករណីរោគឃើញនេះវិជ្ជបណ្ឌិតឥណ្ឌាម្នាក់អះអាងថាវីរុសកូវីដបំលែងខ្លួនថ្មីប្រភេទថ្មីគឺកំពុងតែធ្វើឲ្យមនុស្សមានដំបៅរលួយឈានទៅដល់នៃការបាក់កាត់អវជីវៈចោលមួយចំនួននិងបាត់បង់ការស្ដាប់ឬសូសំឡេងនៅពេលដែលបានមានជំងឺកូវីដនេះហើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងមិនអាចធ្វើឲ្យពួកគេមើលឃើញក៏ដូចជាស្ដាប់ឬសារឡើងវិញហើយនេះគឺជាជំងឺដ៏ធ្ងន់ធ្ងរបាទទាំងពីរយ៉ាងដែលកំពុងតែបង្កឲ្យមានហានិភ័យនិងព្រួយបារម្ភយ៉ាងខ្លាំងឥណ្ឌាត្រូវរងគ្រោះដោយសារតែជំងឺកូវីដបំលែងខ្លួនថ្មីដែលត្រូវបានគេស្គាល់ថាគឺជាប្រភេទ B.1.617 និង.2 ឬ Delta ដែលបង្កឲ្យមនុស្សរាប់លាននាក់ឆ្លងមេរោគនេះយ៉ាងខ្លាំងហើយនៅក្នុងមន្ទីរពេទ្យត្រូវបានហូរហៀរទៅដោយអ្នកជំងឺកូវីដដែលជាសះស្បើយបើក៏ដូចជាព្យាបាលមិនទាន់ពេលវេលាអ្នកវិទ្យាសាស្ត្រនិយាយថានៅពេលបច្ចុប្បន្នវីរុសនេះត្រូវបានគេចាត់ទុកថាជាវីរុសឆ្លងខ្លាំងជាងគេបំផុតហើយក្រុមគ្រូពេទ្យអះអាងថាវាអាចគឺជាវីរុសមានគ្រោះថ្នាក់ជាងគេបំផុតផងដែរឥឡូវនេះគ្រូពេទ្យមួយចំនួនបានរាយការណ៍អំពីបញ្ហាមិនធម្មតាកើតមានឡើងចំពោះមនុស្សដែលត្រូវបានធ្វើរោគវិនិច្ឆ័យបើជាមួយនឹងជំងឺកូវីដបំលែងខ្លួនថ្មីរបស់ឥណ្ឌាគ្រូពេទ្យនៅក្នុងប្រទេសឥណ្ឌាបាននិយាយថាពួកគេមើលឃើញបាទពីការកើនឡើងនៃអ្នកជំងឺថ្លង់ឬក៏ជំងឺដំបៅរលួយនៅបណ្ដាដំណក់ឈាមឬក៏អវយវៈបាទសំខាន់របស់មនុស្សជំងឺកូវីដដែលត្រូវបានគេរកឃើញនឹងដឹងថាបណ្ដាលឲ្យកើតមានកំណកឈាមបាននៅក្នុងមនុស្សជាច្រើនដែលមានការរណីធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរហើយដំណក់ឈាមអាចងាយនឹងធ្លាក់ចូលនៅក្នុងសរសៃបាក់ឈាមតូចៗនឹងកាត់ផ្ដាច់ការផ្គត់ផ្គង់បាក់ឈាមដែលនាំឲ្យមានដំបៅរលួយតែម្ដងប្រសិនបើមិនព្យាបាលទាន់ពេលវេលាត្រឹមត្រូវតាមវិជ្ជាបញ្ជានោះទេគ្រូពេទ្យអះអាងថាគាត់អាចនឹងបាក់ព្យាបាលបាក់អ្នកជំងឺទាំងអស់នេះមិនទាន់ពេលវេលានឹងបាត់បង់ជីវិតតែម្ដងចំពោះករណីដែលក្រុមគ្រូពេទ្យបានរកឃើញអ្នកជំងឺចំនួន8អ្នកនៅក្នុងរយៈពេល2ខែកន្លងទៅនេះហើយគឺ2បាមនៈនៅក្នុងចំណោមពួកគេគឺត្រូវបានធ្វើការកាត់ដៃមួយចំហៀងនិងកាត់ជើងមួយចំហៀងដើម្បីព្យាបាលឲ្យជាសះស្បើយចំណែកឯបញ្ហាថ្លង់វិញគឺគ្រូពេទ្យបានបញ្ជាក់ថាវាជាករណីទូទៅមួយដែលបង្កឡើងដោយជំងឺកូវីដបំលែងថ្មីនេះគេមិនច្បាស់ថាបាតារឿងនេះកើតឡើងយ៉ាងដូចម្ដេចប៉ុន្តែការហើមដែលបណ្ដាលមកពីការឆ្លងបាទតមនឹងប្រព័ន្ធភាពស៊ាំដែលធ្វើឲ្យខូចត្រចៀកបាទផ្នែកណាមួយនៃជំងឺនេះឬក៏មេរោគតូចៗដែលត្រូវបានជ្រៀតចូលបាទសម្រាប់ការបាននៅក្នុងអវយវៈទាំងនោះស្ដាប់មិនឮនិយាយមិនបានបាទប៉ះមិនកើតនៅក្នុងសកម្មភាពមួយនេះពាក់ព័ន្ធជាមួយនឹងជំងឺនេះយើងងាកមកមើលជំងឺផ្សិតពណ៌ខ្មៅនិងពណ៌សដែលវាបានកើតកន្លែងណាគឺត្រូវតែជាចេញកន្លែងនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like